ជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានឥឡូវយើងបានមកមហោវិហារគឺលីងប្រហុកទឹកអំពិលទុំនិងសាច់ជ្រូកបញ្ឆាបងប្អូនឥឡូវយើងមានសាច់ជ្រូកយើងចំនួនកន្លះគីឡូយើងយកអាជ្រូកបីជាន់បងប្អូនចាប់ខ្លាញ់យើងច្រាំវាចឹងមកច្រាំវាឲ្យអត់ដាច់ចឹងមកហើយជាបន្តយើងមើលគ្រឿងខាងនេះមានទឹកអំពិលមានវិជេងមានស្ករក្រហមមានប្រហុកហុកយើងច្រាំនោះហើយបងប្អូនយើងមុនច្រាំយើងលាងទឹកឲ្យស្អាតឲ្យវាប្រៃទៅហើយយើងបន្តទៀតមើលគ្រឿងម្ទេសហាន់ហើយនឹងខ្ទឹមសយើងចិញ្ច្រាំដើម្បីឲ្យវាឆាហើយខាងនេះខ្ទឹមសនិងខ្ទឹមក្រហមនិងម្ទេសនេះសម្រាប់យើងយកលីងលីងវាឲ្យឈ្ងុយទេតាចូលខាងក្រោយទៅពីក្រោយគេបងប្អូនណាហើយជាបន្តយើងមើលបន្លែតែបន្លែបងប្អូនបន្លែយើងមានត្រប់ត្រប់ពោះស្វាយបងប្អូនហើយនឹងត្រប់ស្រួយពពាជ្រុងត្រសក់ហើយនឹងស្តាយគូបងប្អូនហើយអាចមានលើសនេះទៀតតាមអ្វីដែលបងប្អូនមានតែពេលនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយជាបន្តទៅមកវាធ្វើតែម្ដងបន្តមកយើងលីងខ្ទឹមសខ្ទឹមក្រហមនៅម្ខាងយើងសិនបងប្អូនយើងលីងវាឲ្យវាឈ្ងុយបន្តិចសិនទំតតទៅហ្នឹងមកតែយើងនឹងជួយហើយនឹងជួយទៅសម្រាប់ដាក់នៅពេលក្រោយទៅរហូតនេះហើយដាក់ទៅលើខាងយើងកូនកូនហើយម្ដងឥឡូវមកតែខ្ទឹមរបស់យើងយើងលីងរួចហើយបងប្អូនយើងទុកទុកម្លាយសិនទៅហើយជាបន្តយើងទៅចាប់ដើមឆាតែម្ដងឥឡូវផ្ទះយើងក្តៅហើយបងប្អូនយើងចាប់ដើមដាក់ខ្ទឹមសនឹងម្ទេសយើងឆាឲ្យឈ្ងុយមិនទៅឥឡូវខ្ទឹមសនឹងម្ទេសយើងឈ្ងុយហើយបងប្អូនយើងប្រហុកវាចូលមកប្រហុកយើងដាក់ហើយយើងឆាវាឲ្យសុកបងប្អូនណាប្រហុកយើងយើងឆាវាឲ្យសុកដើម្បីកុំឲ្យមានជាតិឆាដាក់មុនគេអញ្ចឹងទៅហើយបន្តទៀតយើងដាក់ស្ករក្រហមនេះចូលបងប្អូនស្ករក្រហមនេះចូលមកស្ករក្រហមចូលហើយយើងឆាវាឲ្យរលាយចូលគ្នាទៅបងប្អូនណាបន្តមកដាក់ពីជេងបន្តមកទៀតយើងដាក់សាច់ជ្រូកចិញ្ចើមចូលដល់ម្ដងបងប្អូនឥឡូវប្រហុកនឹងសាច់ជ្រូកចិញ្ចើមយើងឃើញដល់ជិតហើយបងប្អូនជាបន្តយើងដាក់ទឹកអំពិលទុំយើងចូលមកទឹកអំពិលទុំយើងយើងច្របាច់វាទៅទឹកទៀតបងប្អូនវាក្របចេញច្រាំយើងឃើញតែឆ្អិនទេបងប្អូនហើយយើងដាក់ប្រទេសខ្ទឹមយើងឆាបាញ់មិញនេះចូលទៅហើយកូរត្រឡប់វា2 3ត្រឡប់ទៅហើយយើងដល់ហើយបងប្អូនឡូវរហើយយើងភ្លុកមើលបន្តិចបងប្អូនចូលបន្តិចមកបងប្អូនហើយឡូវរួចរាល់ហើយបងប្អូនហើយជាចុងក្រោយសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូខ្ញុំបាទតាមដល់ចប់ហើយបើពេញចិត្តវីដេអូនេះសូមជួយចុច Subscribe Like Share Comment ឬសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលា